បាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពនឹងជាទីរាប់អានទាំងអស់គ្នានិងអ្នកផងដែរជួបគ្នាជាមួយខ្ញុំបាទនៅទីថ្នាក់បាទគឺសាលជីង TV អូខេថ្ងៃនេះគឺខ្ញុំមានកម្មវិធីថ្មីមួយដែលចង់ណែនាំទៅកាន់អ្នកទាំងអស់គ្នាហើយកម្មវិធីនេះគឺខ្ញុំបានធ្វើការដកលុយឥឡូវខ្ញុំមើលចូលមើលកន្លែងប្រវត្តិបាទយូរចូលមើលកន្លែងប្រវត្តិដកលុយនេះប្រវត្តិដកប្រាក់នេះគឺខ្ញុំធ្លាប់ដកបាន150,000ម្ដង33,000ដងអញ្ចឹងវាចូលក្នុង200,000ជាងហ្នឹងហើយអូខេហើយរបៀបការលេងហ្នឹងគឺអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុះឈ្មោះមកតើវងគឺគេហ្វ្រីឲ្យយើងបាន10,000រៀលគឺ2,000រៀលគឺយើងដើម្បីធ្វើការកោសជាមួយនឹងអា select ឆ្នោតទាំងអស់នេះនេះចូលកន្លែងឆ្នោតកោសនេះហ្នឹងហើយបើយើងធ្វើការកោសអា select ឆ្នោតអានេះអា select ឆ្នោត100រៀលឬមួយក៏200រៀលឬមួយក៏រះមាន1,000រៀល2,000រៀលអញ្ចឹងជាដើមអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាចង់ចុះឈ្មោះយកលុយហ្វ្រីចំនួន1,000រៀលឬក៏2,000រៀលពេលដែលយើងចុះឈ្មោះដំបូងហ្នឹងគឺគេឲ្យហ្មងដែលយើងមិនចាំបាច់ដាក់លុយចូលទេគឺគេឲ្យយើងចំនួន1,000រៀលឬក៏2,000រៀលតែម្ដងណាអញ្ចឹងបើសិនអ្នកគ្នាចង់ផ្សងសំណាងយកចុះឈ្មោះយកលុយវាទៅហើយកោសស្លឹក100 200នេះទៅហ្នឹងហើយគឺអាចនៅឈ្នះដីសាមមានគ្នាយើងគាត់ធ្វើការកោសឲ្យឈ្នះដកលុយបានអញ្ចឹងណាហើយខ្ញុំក៏ធ្វើការដកលុយបានដែរហើយឥឡូវដើម្បីចូលទៅធ្វើការចុះឈ្មោះអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ channel របស់ខ្ញុំបាទ channel YouTube បាទនេះបាទអ្នកទាំងអស់គ្នាចូលមកកាន់ channel YouTube ហើយវាយពាក្យថាសាលជីង TV មកអូខេនេះគឺអ្នកនេះឃើញ channel ខ្ញុំទៅកន្លែងនេះហើយយកកន្លែងពាក្យថា video ពេលអ្នកនេះអស់មកខាងក្រោមបន្តិចនេះអ្នកទាំងអស់គ្នានឹងឃើញរបៀបចុះឈ្មោះនេះចុះឈ្មោះភ្លាមទទួលបាន2,000រៀលភ្លាមភ្លាមដកលុយបានពិតៗនេះណាបាទនេះគឺជា video ហ្នឹងហើយបន្តមកទៀតរបៀបដកលុយPK TV កំសាន្តណាពីអាកម្មវិធីមិញណាមានតែរបៀបចុះឈ្មោះមានតែរបៀបដកលុយហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីឆ្ងល់ចង់សួរបន្ថែមទៀតឬមួយក៏ដកលុយអត់បានឬមួយក៏មានបញ្ហាក្នុងការដកលុយអ្នកទាំងអស់គ្នាអាចធ្វើការជួញមកកាន់ក្រុម Telegram នេះនេះកាន់ក្រុម Telegram ជួញឲ្យលើនេះមកឬមួយក៏ជួញដាក់តាំងអក្រមមួយទីក៏បានដែរពេលអ្នកនេះជួញមកកាន់នៅ Channel Telegram នឹងហើយគឺមកដល់ក្រុម Telegram របស់ខ្ញុំហើយអ្នកនេះអាចធ្វើការសាកសួរនៅក្នុង Telegram នឹងបានឬមួយក៏ Chat របស់ខ្ញុំផ្ទាល់ក៏បានអញ្ចឹងណាអូខេអញ្ចឹងយ៉ាមានតែប៉ុណ្្នឹងឯងគ្នាយើងហើយយ៉ាបើសិនជាអ្នកគ្នាមានបញ្ហាក្នុងការដកលុយយូរអត់ថាដកលុយយូរបាទ2 3ថ្ងៃហើយអត់ទាន់បានលុយធ្វើការឆាតចូលសួរគ្នាយើងនៅក្នុងក្រុមហ្នឹងទៅដោយសារគ្នាយើងនៅក្នុងហ្នឹងគឺគាត់លេងជាមួយកម្មវិធីនឹងច្រើនដែរអញ្ចឹងគាត់ដឹងពីមូលហេតុទាំងអស់ហ្នឹងច្រើនដែរអញ្ចឹងណាអូខេអញ្ចឹងដូចជាមានតែប៉ុណ្្នឹងឯងគ្នាយើងខ្ញុំអត់បានបង្ហាញក្នុងការកោសឲ្យទេហើយយ៉ាវីដេអូដកលុយក៏មានហើយដែរហើយខ្ញុំក៏ធ្លាប់ធ្វើការដកលុយជាមួយវាដូចជាខ្ញុំបានបង្ហាញឲ្យមើលមកអញ្ចឹងនេះគឺខ្ញុំបានធ្វើការដកលុយបាទប្រវត្តិដកលុយរបស់យើងហ្នឹងឥឡូវយើងបាន35,000រៀលទៀតហើយនេះខ្ញុំអត់ទាន់ធ្វើការដកទេនេះយើងមើលទៅនេះប្រវត្តិនៃការដកលុយរបស់ខ្ញុំនេះគឺដករួចរាល់នេះពេលដែលយើងដកបានជោគជ័យគឺយើងដាក់ថារួចរាល់រួចរាល់ចឹងតែម្ដងអញ្ចឹងណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងអ្នកនេះមានចម្ងល់អីអាចធ្វើការទៅមើលវីដេអូរបៀបចុះឈ្មោះហើយនឹងជួញទៅកាន់ channel Telegram ដើម្បីសាកសួរព័ត៌មានបន្ថែមទៀតចឹងណាអូខេបាយបាយទាំងអស់គ្នាជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយបន្តទៀតបាយបាយ